Arun, so sday ba chimiep chua oh lu nae nieng kanya mien minh yita ne sdap kam ma vithi kapat me te khmang che ti krop nih chin ne ti kapat me te khmang som chun rueng pe nih pe no ta ta tiet che pisah nang rueng ne neak kra nau srok amrik hai ne doy sa ta om ban to ni yei rueng ការធានារ៉ាប់រងសុខភាពអ្នកក្រនៅស្រុកអាមេរិកហើយនឹងបញ្ហាដែលអំហៅថាអ្នកដែលធ្វើខ្លួនក្រនៅស្រុកអាមេរិកនេះបាទអំសំជម្រាបថាគឺដោយនយោបាយដ៏ល្អនយោបាយដែលមានចេតនាល្អដែលអំហៅថានយោបាយដ៏ល្អដ៏ឧត្តមគតិដ៏ល្អឧត្តមគតិដ៏ងងឹតងងល់លងីលងើនឹងឯងនឹងបំផ្លាញសង្គមដ៏ល្អណាទាំងអស់ទៅវិញត្រឡប់ទៅជាបំផ្លាញសង្គមនឹងទៅវិញបាទសូមជម្រាបថាសង្គមអាមេរិកនេះឯងហេតុអីក៏មានមនុស្សណែហេតុអីក៏មានមនុស្សមករស់នៅក្នុងស្រុកនេះឯងដោយខុសច្បាប់នឹងឯងវាស្រួលម្ល៉េះងាយស្រួលម្ល៉េះបងប្អូនបាទងាយស្រួលម្ល៉េះពីព្រោះមនុស្សនៅក្នុងស្រុកនេះឯងនឹងអឺតកាលណាចូលដល់ក្នុងស្រុកនេះហើយនឹងគឺថាការមិនខ្វះធ្វើទេបងប្អូនរកការធ្វើបានធ្វើហើយស៊ីសល់ចឹងតែមកគឺថាដាច់ខាត់ស៊ីសល់ចឹងតែមកណែធម្មតាទេអ្នកដែលមកទីនេះមកសទូហើយតែងតែល្អល្ទំហូបបាក់ណាអីណាបបាក់ណាបបាក់ណាទៅទៅស្រុកណែឯងវិញទៅអ៊ំនិយាយដោយស្រួលចឹងដែលពីព្រោះកាលដែលមកស្រុកនេះនឹងពីព្រោះកាលណែនៅស្រុករបស់ខ្លួននឹងគឺថាអឺរោគតាស៊ីមិនរោគតាស៊ីឲ្យគ្រប់នឹងវាពិបាកផងបានជារត់មកនេះនោះដល់រត់មកនេះហើយគាត់ធ្វើគាត់តែងតែបើគ្រួសារល្អនោះគាត់តែងតែធ្វើសាល់លុយត្បិតត្បៀតសាល់លុយឲ្យផ្ញើទៅស្រុករបស់ខ្លួនវិញនឹងឯងជាច្រើនជានិចអញ្ចឹងណៅដល់អញ្ចឹងទៅយើងណែយើងវាត្រូវឆ្ងល់ថាហូចអាស្រុកនេះនឹងហេតុអីក៏មនុស្សអត់ច្បាប់មកស្រួលនៅច្រើនម៉េចពីព្រោះវាសបោការធ្វើហេតុអីក៏សបោការធ្វើហូចអាមនុស្សដែលអត់ការធ្វើក៏គោក្ដីនោះម៉េចក៏ថាសបោការធ្វើបាទអានឹងហើយដែលអ៊ំហៅថាអូដាមកតិដល់ងងឹតងងល់លងីលងើរបស់ឆ្វេងនិយមនឹងឯងវាធ្វើនយោបាយទៅវាសម្លាប់ខ្លួនឯងពីព្រោះតែនយោបាយគេហៅថាជួយអ្នកក្រហ្នឹងណាអេអាភាសាហ្នឹងនិយាយទៅហ្នឹងវាអំវាអាចឲ្យគេថ្កល់ទោសគេជេចោះបើសិនជាគេចង់ជេអំអត់អីទេអំទទួលបានប៉ុន្តែអំពន្យល់អំពីការពិតនៅលើលោកនេះវារបៀបម៉េចបើយើងយល់អំពីធម៌ថាបើកាលណាយើងយករបស់ណាដែលមិនមែនជារបស់យើងគឺយើងនឹងឯងចម្ពាក់គេហើយណាពពោះដោយសារតែគេបង្កើតនយោបាយជួយអ្នកក្រក្នុងន័យថាចិញ្ចឹមអ្នកក្រហ្នឹងអាហ្នឹងតាំងពីឆ្នាំ1965មកដល់ឥឡូវនេះគឺគេធ្វើនយោបាយហ្នឹងគឺគេធ្វើដើម្បីប្រយុទ្ធទៅនឹងភាពក្រីក្រប្រយុទ្ធទៅនឹងគេធ្វើសង្គ្រាមទៅនឹងភាពក្រីក្រនៅស្រុកអាមេរិកនេះតាំងពីឆ្នាំ1965គេចាប់ដើមអាហ្នឹងបងប្អូនអុយតាំងកាលនោះឯងអ្នកក្រនៅស្រុកអាមេរិកដែលគេចាត់ទុកក្នុងចំណោមក្រហ្នឹងឯងកាលហ្នឹងដូចជាមានតែប្រមាណអ៊ំអត់មានស្ថិតិនៅដៃទេប៉ុន្តែអ៊ំគ្រាន់តែដឹងថាមានតែប្រហែលជាមិនដល់លានផងដឹងឬក៏មួយលាន2លានអ៊ំភ្លេចបាត់ហើយសង្គ្រាមនឹងធ្វើមកទល់ឥឡូវនេះវា50ឆ្នាំជាងហើយនឹងឯងសង្គ្រាមនឹងបរាជ័យបងប្អូនពីព្រោះអាដោយសារតែធ្វើនយោបាយនឹងគឺជានយោបាយដែលអ៊ំហៅថា
បង្កើតអ្នកក្រនឹងកាន់តែច្រើនឡើងទៅវិញហួចហេតុអីក៏បង្កើតអ្នកក្រនឹងកាន់តែច្រើនឡើងទៅវិញបើស្រុកនេះឯងមានបានរត់តែច្រើនឡើងច្រើនឡើងរត់តែរត់តែខ្ពស់ឡើងខ្ពស់ឡើងហេតុអីក៏បង្កើតអ្នកក្រនឹងឯងណែច្រើនឡើងទៅវិញបាទអានយោបាយហ្នឹងដែលបានបង្កើតអ្នកក្រកាន់តែច្រើនទៅនឹងពីព្រោះអាហ្នឹងដែលរំហៅថាស្រុកនេះអ្នកក្រមែនតើអត់សូវមានទេក៏ប៉ុន្តែអ្នកដែលធ្វើខ្លួនក្រនោះទេដែលទៅធ្ពក់នៅលុយគេហៅថាលុយរដ្ឋាភិបាលនឹងឲ្យនោះដោយសារតែលុយរដ្ឋាភិបាលឲ្យមកល្មមស៊ីរស់ណាលុយរដ្ឋាភិបាលឲ្យមកល្មមស៊ីរស់នឹងវាបានបណ្ដាលឲ្យមនុស្សជាច្រើននឹងឯងជាច្រើនលៀនមកបនជាច្រើនលៀនណែអឺធ្វើដួលរមូលសំក្រិចគេហៅថាធ្វើម៉េចខ្មែរយើងថាម៉េចហ្នឹងអូខេអាពាក្យហ្នឹងពីព្រោះអត់ចាំបាច់ប្រឹងទេពីព្រោះណែទៅចុចកណ្ដឹងនៅកន្លែងរត់អញ្ចឹងទៅបានអាលុយនោះមកម៉ាស៊ីគ្រប់ស៊ីស្រួលដល់ស៊ីគ្រប់ស៊ីស្រួលហើយអង្គុយតែមើលកុននៅផ្ទះហើយនឹងណែអង្គុយតែមើលកុនអ្នកខ្លះអង្គុយតែមើលកុននៅផ្ទះហើយលេងបៀអញ្ចឹងទៅហុចអ្នកខ្លះទៅនេពេកអញ្ចឹងក៏ទៅរកសហាយស្មន់គ្នាអីអញ្ចឹងទៅដល់អញ្ចឹងទៅកើតកូនអត់ខាន់ឆ្លាអត់មានឪនឹងឯងមិនដឹងឪមួយណាឯនឹងកាន់តែច្រើនទៅដោយហេតុនេះបានជាក្នុងចំណោមអ្នកក្រជាច្រើននឹងឯងគឺជនជាតិស្បែកខ្មៅនឹងឯងនៅតែងើបអត់រួចទៅវិញពីព្រោះវាទៅបៅអាដោះហ្វ្រីពីរដ្ឋហ្នឹងហូចដល់វាបៅអាដោះហ្វ្រីពីរដ្ឋហ្នឹងល្មមរស់បានដែរការងារដែលលំបាកទាំងឡាយដែលជាមនុស្សដែលត្រូវធ្វើហ្នឹងការងារដែលលំបាកទាំងឡាយនឹងឯងវាត្រូវបានពួកហ្នឹងវាអត់ធ្វើបងប្អូនវាអត់ធ្វើទៅវិញដល់វាអត់ធ្វើទៅវិញណែបានជាពពួកអ្នកដែលចូលមកក្នុងស្រុកនេះណែអត់មានច្បាប់អត់មានអីនឹងឯងវាសបោការធ្វើនឹងឲ្យតែធ្វើគ្រាន់តែការនឹងឯងជាការនៃពលកម្មដែលលំបាកហ្នឹងណាជាច្រើននឹងឯងគេធ្វើទៅពីព្រោះអាអ្នកស្រុកនេះគេវាទៅជាខ្ពស់ជាងពពួកអ្នកដែលរត់ចូលមកអត់ច្បាប់ហ្នឹងអាអ្នកស្រុកនេះអ្នកក្រនឹងឯងវាខ្ពស់ជាងពួកហ្នឹងគេអត់បាច់ធ្វើទេពីព្រោះរត់ចិញ្ចឹមហើយហើយនេះបងប្អូនឃើញទេនោះហើយដែលអ៊ំហៅថានយោបាយឧត្តមគតិបំផ្លាញខ្លួនឯងក្នុងចំណោមអ្នកក្រទាំងនោះឯងស្រួលបាទបងប្អូននោះចំណោមអ្នកក្រទាំងនោះឯងដែលអ៊ំអើក្នុងចំណោមអ្នកដែលធ្វើខ្លួនក្រទាំងនោះឯងស្រួលរឹតតែស្រួលបងប្អូនស្រួលមែនក្នុងចំណោមអ្នកដែលធ្វើខ្លួនក្រទាំងឡាយដែលជាជនជាតិអាមេរិកាំងពេញទីនៅក្នុងស្រុកនេះនឹងរួមទាំងជនភៀសខ្លួនទាំងឡាយពីពាសពេញពិភពលោកដែលជនភៀសខ្លួនមានស្របច្បាប់ចូលទៅស្រុកអាមេរិកទាំងឡាយនឹងឯងគាត់មានសិទ្ធទៅកោះទ្វាររដ្ឋាភិបាលទៅសុំណែទៅសុំលុយនឹងឯងយកមករស់នៅយ៉ាងស្រួលជនភៀសខ្លួនជាច្រើនដែលមកពីឥណ្ឌូចិនអានឹងកន្លែងទីទៀតអ៊ំអត់និយាយណាអ៊ំនិយាយពីឥណ្ឌូចិនត្មងនឹងឯងគឺខ្មែរយួនលាវនឹងឯងដែលអ៊ំដឹងដែលអ៊ំជាផ្នែកមួយរបស់ជនភៀសខ្លួនដែរនឹងអ៊ំដឹងច្បាស់ថាដូចថ្ងៃមុនអ៊ំនិយាយអញ្ចឹងថាដោយសារតែហេតុការសង្គ្រាមផ្សេងផ្សេងហើយហេតុការដ៏សាហាវនៅស្រុកខ្មែរយើងឯងចឹងរឿងប៉ុលពតដេរីឆានដ៏សាហាវប៉ុណ្ណឹងនឹងបានធ្វើឲ្យយើងរត់យកប្រាយុដែលអ៊ំថ្ងៃមុនអ៊ំនិយាយថាបើសិនជាអ៊ំជឿថាអ្នកដែលរត់ប្រាយុទាំងនោះឯងមកតល់ទល់ដែនបើសិនជាគេហៅថាអ្នកឯងចង់ទៅអាមេរិកតល់តែកាត់ចុងនឹងច្បាស់ជាព្រមកាត់ហ่ะអ៊ំនិយាយតែប៉ុណ្ណឹងនឹងស្រាលផងបាននិយាយថាស្រាលនឹងពីព្រោះណែហេជួងនៅវ៉ាន់ឃូវើគាត់ណែទូរស័ព្ទមកគាត់ថាកុំថាកាត់ចុងកាត់ដល់គល់ក៏សុខចិត្តដែរគាត់និយាយភាសានឹងបានដេថាម៉េចបងប្អូនបានដេថាគាត់វាភ័យខ្លាចជាងអ៊ំដែលអត់ឆ្លងកាត់អានឹងទៅទៀតគាត់វាច្បាស់លាស់ណាស់
ជាងអ៊ំដែលអ៊ំអត់បានឆ្លងកាត់ណែខ្មែរក្រហមដោះធាននឹងទេគាត់និយាយភាសាហ្នឹងអុយអ៊ំជឿអាហ្នឹងវាពិតណាបងប្អូនចង់ចង់និយាយថាគាត់អាហ្នឹងគឺនិយាយនឹងវាមិនមែនដល់សាវាមិនសាហាវដល់ចឹងប៉ុន្តែយើងចង់និយាយថាយើងផ្ដោផ្ដាច់អុយតាបានរស់ទៅកន្លែងដែលសុខអុយតាបានរស់រួចមានជីវិតគឺថាផ្ដោបានស៊ីរស់នឹងយើងព្រមហើយអញ្ចឹងមែនបងប្អូនជនភៀសខ្លួនជាច្រើនដែលឆ្លងកាត់មកនឹងឯងតែងតែសន្យាថាទៅនោះណែអោយធ្វើអីក៏ធ្វើដែរលៀងប្រគុនលៀងអីក៏ធ្វើដែររួចអាកិច្ចការលៀងប្រគុននេះអស់ហ្នឹងបងប្អូនអាហ្នឹងបានថ្លៃទៀតណាបាទចង់និយាយថាជនភៀសខ្លួនទាំងអស់តែងតែថាអញ្ចឹងពីព្រោះនៅក្នុងជំរំថៃធ្វើបាបទៅហ៊ានថៃធ្វើបាបផងវិញមិនដឹងអនាគតនៅឯណាឯណាអញ្ចឹងដល់អញ្ចឹងទៅយើងទៅប្រទេសដល់ចម្រើនយើងតែតែចង់បានទៅក៏ប៉ុន្តែមនុស្សជាច្រើនដែលបានមកដល់ទីនេះហើយគាត់សន្យាកាលនៅណែនោះនឹងគាត់ថាស្អីក៏ធ្វើដែរឲ្យតែបានរស់ឲ្យតែបានចេញផុតពីហ្នឹងឲ្យតែបានទៅព្រមហើយដល់ពេលគាត់ទៅដល់ហើយហ្នឹងស្រុកដ៏ល្អនេះអត់មានដាក់កម្រិតគាត់អញ្ចឹងទេពីព្រោះស្រុកនេះវាល្អស្រុកដ៏ឧត្តមស្រុកដ៏កំពូលដែលឲ្យសិទ្ធមនុស្សដល់មហាអស្ចារ្យដោយសារតែវប្បធម៌ដែលអ៊ំនិយាយហើយនិយាយទៀតដោយសារវប្បធម៌របស់គេដ៏ល្អដែលជាវប្បធម៌ដែលគោរពព្រះជាយូរមកនោះបានកសាងប្រទេសរបស់គេនឹងឯងឲ្យល្អប៉ុណ្ណឹងនឹងអ្នកនោះសន្យាលៀងប្រគុណក៏ដែរស្អីក៏ដែរមកដល់ស្រុកនេះគេមិនដែលសួរឲ្យគេចាប់ពាក្យថាណែសន្យាលៀងប្រគុណណាដល់មកធ្វើការហ្នឹងអត់មានទេបងប្អូនអត់មានទេបុព្វជនភៀសខ្លួនទាំងឡាយចូលមកដល់ស្រុកនេះភ្លាមនឹងត្រូវបានគេហៅ sponsor នឹងគឺអ្នកដែលទៅទទួលគេចាយលុយខ្លួនឯងណាបងប្អូនមនុស្សនៅស្រុកនេះល្អណាបងប្អូនទៅទទួលយើងហើយយកយើងទៅចិញ្ចឹមហើយបង្រៀនអង្គភាសាយើងបង្រៀនផ្លូវបង្រៀនអីបង្រៀនរបៀបធ្វើការបង្រៀនអីហើយទិញរបស់ស៊ីរបស់អីដាក់ឲ្យយើងចេញថ្លៃផ្ទះឲ្យយើងអីណាសាប់គ្រប់យ៉ាងណាទាំងអស់គ្នាត្រៀមខ្លួនថាធ្វើអីក៏ធ្វើដែរឲ្យតបានឲ្យតបានទៅដល់សុបាយរីករាយមិនយ៉ាងអាហ្នឹងវាចឹងមែនធ្វើអីក៏ធ្វើដែរក៏ប៉ុន្តែស្រាប់តែដល់នៅរៀងខ្លួនហើយណាស្បតែគេលឺសូរគេលឺសូរគ្នាគេតាក់តងគ្នាទៅដឹងអានេះនៅកាលីហ្វ័រញ៉ានោះនៅជូជានេះនៅណា New Orleans អីចឹងណាគេតាក់តងគេស្គាល់គេលឺគ្នាហើយចឹងហ្នឹងស្បតែគេដឹងអានេះរួមទាំងបងប្អូនអ៊ំផងបងប្អូនអ៊ំច្បាស់តែងបងប្អូនអ៊ំនិយាយពីរឿងនេះហ្នឹងយើងចាប់ផ្ដើមទៅធ្វើការធ្វើជាកលីកេធ្វើជាកលីកេណែអ៊ំក៏ទៅធ្វើកលីកេណែតែបងប្អូនអ៊ំនឹងឯងពោះនឹងចាប់ផ្ដើមទៅធ្វើកលីកេហើយធ្វើកលីកេទៅធម្មតាទេធ្វើកលីកេវាមិនចូលយើងធ្វើកលីកេអ៊ំមិនហៅថាពិបាកទេបាត់នឹងវាជារឿងធម្មតារបស់ជីវិតដល់ធ្វើហើយចឹងទៅគេចាប់ដើមតាក់តងគ្នាខ្មែរនឹងតាក់តងគ្នាចុះតាក់តងឡានគាត់ថាអូនៅកំណៅនឹងមកណែមកណែកាលីហ្វ័រញ៉ាមកអាចុកនេះគេយើងមកដល់យើងសុំលុយនេះបានលុយណែឈីរស់ស្រួលមកអត់ចាំបាច់ប្របាក់នៅចុងទេស្រាប់តាបងប្អូនអ៊ំគេរើកញ្ជើពីនឹងគេអត់រើកញ្ជើពេលដែលគេគិតគូគ្នារើកញ្ជើចាញ់ពីនឹងទៅកាលីហ្វ័រញ៉ាហ្នឹងគេទៅដើម្បីទៅយកលុយហ្នឹងបងប្អូនវារស់ស្រួលហើយគេដូចថាគេមិនសូវត្រូវចាប់ដើមមិនសូវត្រូវរើជាមួយនឹងអ៊ំហើយពីព្រោះអ៊ំវាកាន់នៅនានាការថាមិនត្រូវយើងមកនេះបានរស់ហើយយើងមិនត្រូវទៅពឹងពាក់រដ្ឋទេពីព្រោះអ៊ំយល់ច្បាស់ថាតែពឹងពាក់រដ្ឋហ្នឹងគឺលុយរបស់នរណាយើងត្រូវគិតថាលុយហ្នឹងលុយរបស់នរណាតែមនុស្សជាទូទៅបងប្អូន 90% អ៊ំសង្ស័យហ្នឹងហេថា90មិនត្រូវទេ
ឥឡូវប្រហែលអេឥឡូវនោះក៏មិនចឹងដែរពីព្រោះចេះពីព្រោះជនជាតិអាមេរិកកាំងកាលពីដើមមួយចំនួនធំមួយចំនួនធំធំធំនឹងអមនិយាយពីជាង50អញ្ចឹងដល់មកគេមានអមតនភាពហ្នឹងគេមានអាគោលការណ៍ច្បាស់លាស់ក្នុងជីវិតនឹងឯងអឺដែលអមនៅជាមួយពពួកគ្រីស្ទៀនរៀនសូត្រពីគេហ្នឹងក៏ចឹងដែរគឺថាគេមានអាគោលការណ៍ហ្នឹងច្បាស់លាស់ណាស់ថាយើងមានដៃមានជើងយើងត្រូវតែខំប្រឹងធ្វើខ្លួនយើងយើងអត់ត្រូវតែពឹងពាក់រដ្ឋនោះទេយើងមិនត្រូវទៅពឹងពាក់រដ្ឋនោះទេហូចកាលនោះឯងអ៊ំអត់មានបានមើលឃើញអំពីអាលទ្ធផលមិនល្អនៃការពឹងពាក់រដ្ឋនោះទៅទៀតបងប្អូនអត់មានមើលឃើញអាហ្នឹងអត់ចេះមើលអាហ្នឹងអត់យល់អាហ្នឹងទេលទ្ធផលមិនល្អនឹងរបៀបម៉េចលទ្ធផលរបស់អ្នកដែលទៅយកលុយរដ្ឋហ្នឹងទៅយកលុយរដ្ឋទៅបៀមដោះរដ្ឋទៅបាវដោះរដ្ឋហ្នឹងឯងអឺភាគច្រើនគឺคล้ายទៅជាមនុស្សដែលអត់កើតនៅក្នុងសង្គមពពួកដែលពូកែដែលចេះហ្នឹងអាហ្នឹងគេវាមានគំនិតខួរក្បាលគេផ្សេងអញ្ចឹងហ្មងដូចជាពពួកជនភៀសខ្លួនមួយចំនួនដែលគេបកែហ្នឹងអាហ្នឹងគឺគេចេះបោកដោះរត់ក៏ប៉ុន្តែពេលជាមួយគ្នាហ្នឹងគេទៅខំប្រឹងទៅធ្វើការទៀតលួចលាក់អីណាចង់ទៅគេបង្កើតទៅជាពាណិជ្ជកម្មទៅជាហាងលក់នេះលក់នោះអីណាចឹងគេទៅកើតចឹងគេទៅដោះអញ្ចឹងអាហ្នឹងពពួកដែលកើតប៉ុន្តែភាគច្រើនគឺអត់កើតទេពីពួកតាបាវដោះហ្នឹងហើយคล้ายទៅជាគ្រួសារคล้ายទៅជាមនុស្សដែលណែស្គាល់តែដោះរត់ហ្នឹងអត់ដឹងអីទេហើយជីវិតកាន់តែខ្ជិលជាទៅខ្ជិលជាទៅដោយសារតែទំនេរអត់ធ្វើអីអាហ្នឹងបានបំផ្លាញខ្លួនចឹងក្នុងករណីគ្រួសាររបស់អ៊ំហ្នឹងណែធម្មតាទេគាត់វាមើលឃើញថាអឺគាត់ត្រូវការលុយជំនួយហ្នឹងដើម្បីគាត់ចាប់ដើមជីវិតអត្រូវការនឹងយើងមើលទៅឃើញថាវាសំសួនថាបងប្អូនវាអត់មានខុសអីទេប៉ុន្តែវាខុសគ្នានៅត្រង់ថាចេះបងប្អូនខុសគ្នានៅត្រង់ថាហូចចាប់កាលពីយើងដែលត្រូវថៃណែត្រូវថៃធ្វើបាបនៅក្នុងជំរំហើយនឹងដែលថាមកស្រុកនេះស្អីក៏ធ្វើដែរនឹងកាលនឹងយើងនិយាយថាអញ្ចឹងមិនចឹងហូចដល់ឥឡូវបានមកបានធ្វើមែនបានស៊ីរស់មែនធ្វើតែបានធ្វើមកស៊ីរស់ទេទិញហេនេស៊ីផឹកទៀតណាអ៊ំចាំទិញហេនេស៊ីផឹកបានទៀតណាពីព្រោះណែអឺធម្មតាទេអានឹងវានិយាយពីកំណើនលុយដែលយើងធ្វើបានហើយនឹងសល់នឹងវាសបោសបាយណាចង់ស៊ីមន់ស៊ីទៅស៊ីជូកស៊ីទៅស៊ីគោស៊ីទៅណែអឺអ៊ំចាត់ទុកថាសបោសបាយជាងជំរំនៅក្នុងជំរំឯនោះដែរអានឹងយើងភ្លេចបាត់ហើយថាសយ៉ាងអញ្ចឹងក៏ប៉ុន្តែប្រសិនបើយើងជាជនភៀសខ្លួនដែលចូលទៅដល់រដ្ឋនឹងឯងហើយគេថាអូខេមកដល់នេះហើយណាក្នុងរយៈពេល3ខែនឹងអ្នកឯងត្រូវតែខំប្រឹងវឹកវើធ្វើចេះចេះហើយពេលនឹងទៅអ្នកឯងត្រូវតែទៅធ្វើការចេះចេះចេះនឹងដោយអត់មានជំរើសអញ្ចឹងដោយអត់មានគេហៅថាអត់មានដោះបាវអត់មានដោះរដ្ឋាភិបាលដែលត្រូវទៅបាវបេះទាញយកមកបាវតាមចិត្តបានអញ្ចឹងតែយើងធ្វើម៉េចយើងត្រឡប់ទៅជំរំសុខថៃវិញសុខម៉ែចូលរបានទេតែប៉ិននិយាយថាត្រឡប់ទៅជំរំសុខថៃវិញហ៎យើងអត់ទៅកើតទេបាទបងដល់តែអត់ទៅកើតបានធ្វើឲ្យយើងនឹងគ្មានជំរើសយើងត្រូវតែខំប្រឹងធ្វើអត់ខំប្រឹងធ្វើនឹងមិនពិបាកឯណាបងប្អូនជារឿងធម្មតាតាការងារណែណែបើយើងថាពិបាកអីប៉ុន្តែការធម្មតាយើងធ្វើទៅគឺជារឿងការងារតែប៉ុណ្្នឹងឯងអ៊ំឃើញអានឹងឯងច្បាស់ណាស់ការទទួលខុសត្រូវរបស់មនុស្សនឹងក៏ប៉ុន្តែដោយសារតែមានដោះនឹងគេដាក់បឈរចោលនៅនឹងហើយដោះដែលយកអ៊ំហៅថាដោះរដ្ឋាភិបាលនឹងទៅណែនាំគ្នាប្រវេប្រវាទៅទាញដោះនឹងឯងបើពីព្រោះវាហ្វ្រីនោះហើយដែលអ៊ំហៅថាធរកម្មផលច្បាស់លាស់ណាស់បងប្អូនរដ្ឋាភិបាល
និងងីលងើឆ្វេងនិយមនៅស្រុកនេះឯងវាបង្កើតនយោបាយនឹងវាคล้ายទៅជានយោបាយបំផ្លាញហើយមិនត្រឹមតែមិនឈប់ទេបង្កើតថែមទៀតបង្កើតថែមទៀតនៅក្នុងករណីនេះរឿងអូបាម៉ាខែនឹងគឺជារឿងដល់ធានអញ្ចឹងអ៊ំគាត់នៅលើកអានេះជូនទេណាអឺនិយាយអំពីរឿងដោះរដ្ឋាភិបាលវិញដោះនឹងឯងរដ្ឋាភិបាលក្រន់តែមានជាដោះទេក៏ប៉ុន្តែដើម្បីឲ្យមានទឹកដោះនឹងឯងដែលកើតរដ្ឋាភិបាលនឹងត្រូវទៅច្បាច់កអ្នកដែលធ្វើការត្រឹមត្រូវមនុស្សដែលធ្វើការត្រឹមត្រូវរដ្ឋាភិបាលនឹងត្រូវទៅច្បាច់កមនុស្សនឹងឯងដើម្បីយកមកណែដើម្បីយកទឹកដោះនឹងយកមកដាក់អាដោះខ្លួននឹងឯងទៅឲ្យអាមនុស្សដែលខ្ជិលខ្ជាក្នុងជីវិតនឹងឯងទៅទាញទឹកដោះនឹងទៅទាញដោះនឹងយកមកបាវគេសរុបទៅអ៊ំមិនដែលហៅថាទៅស៊ីលុយរត់ទេអ៊ំហៅថាទៅស៊ីលុយរៀពីព្រោះរត់អត់មានលុយទេបងប្អូនគឺលុយរបស់រាជទេហុយលុយរបស់រាជមួយចំនួនធំហ្នឹងអ្នកមានមែនតែនវាស្រួលទេវាមិនសូវអីទេអ្នកមានមែនតែនអត់សូវអីទេណែពីព្រោះអ្នកក្រដែលគ្នាខំប្រឹងធ្វើការដោយត្រឹមត្រូវដែលគ្នាមានសតិសម្បជញ្ញៈថាគេមិនត្រូវទៅបាវដោះរត់ហ្នឹងពពកចំណោមហ្នឹងដែលត្រូវវេទនាជាងគេបំផុតគឺអ្នកដែលមានជីវភាពកណ្ដាលហើយនឹងអ្នកដែលមានជីវភាពក្រោមពីកណ្ដាលនឹងតិចតែមិនព្រមបាវដោះរត់ពីព្រោះបើគេងាកទៅបាវដោះរត់វាស្រួលទេក៏ប៉ុន្តែគេសុខចិត្តបានណែប្រហែលប្រហែលគ្នាក្នុងករណីជាច្រើនគេបានតិចជាងពពួកដែលបាវដោះរត់ទៅទៀតបងប្អូនដោយអ៊ំខ្លួនឯងនឹងអ៊ំច្បាស់ជាអញ្ចឹងពីព្រោះថាអង្កលពីអ៊ំអត់តាន់មានណែអត់តាន់ចូលនិវត្តនោះឯងអ៊ំអត់បានសិទ្ធទទួលបានការថែរក្សាជំងឺនឹងពីរដ្ឋទេពីព្រោះអ៊ំគេចាត់ទុកថាជាមនុស្សដែលមិនមែនក្រអូតាមពិតនឹងអ៊ំក្រក៏ប៉ុន្តែអានឹងក៏ដែរនៅពេលដែលអ្នកដែលគេធ្វើខ្លួនក្រណាបងប្អូនគេសប្បាយរីករាយតាំងពីដើមទីទៅរហូតពីព្រោះគេត្រូវទទួលបានការធានារ៉ាប់រងខាងផ្លូវសុខភាពនឹង 100%អ៊ំសប្តាហ៍ថ្ងៃនេះដែលអ៊ំរត្រែតហើយអ៊ំទទួលបានដោយសារតែអ៊ំបងអាលុយនឹងកាលពីអ៊ំនៅធ្វើការនោះណាក៏ប៉ុន្តែការថែរក្សាសុខភាពរបស់អ៊ំសប្តាហ៍ថ្ងៃនេះមិនមែន 100% ទេបងប្អូនទុយទៅវិញអ្នកដែលធ្វើខ្លួនក្រទៅបៅដោះរាត់ហ្នឹងណាដែលជារបស់រាជមួយទៀតហ្នឹងគឺថាគាត់បានទទួលការថែរក្សាសុខភាពរបស់គាត់ហ្នឹង 100%ហើយដោយសារតែពពួកនឹងឯងទទួលបាន 100% អញ្ចឹងក៏បង្កើតឲ្យមានការបោកឆោបោកបន្លំនៅក្នុងនឹងឯងជាច្រើនមហាសាលថ្មីថ្មីនេះគេទើបតែនឹងចាប់បានក្រុមមួយទៀតដែលឆោបោកទៅនឹងរឿងធានាអានឹងរឿងបាវដោះរត់នៅធានាសុខភាពពីអស់ហ្នឹងគឺអាពួកនឹងឯងវាធ្វើស៊ីនឹងឯងដល់ទៅជាងដល់ទៅ1200លានបាទគេកំពុងតែគេកំពុងតែកាត់ទោសណែពពួកដែលធ្វើក្រុមហ្នឹងបណ្ដាញហ្នឹងឯងបងប្អូនខ្មែរដែលនៅស្រុកនេះគេស្គាល់អារឿងហ្នឹងច្រើនណាស់ពីព្រោះពេលខ្លះហ្នឹងគេចាប់បានបណ្ដាញរបស់ខ្មែរយួនហ្នឹងឯងក៏ញយណាស់ដែរក្នុងពពួកដែលជាឆ្លើងមកបៅដោះរត់ដល់ល្អនេះហើយដោយសារតែគេឃើញថានយោបាយរបស់រដ្ឋវាធូរអលុងដោយក្តីមេត្តាករុណានឹងបានបណ្ដាលឲ្យពួកនឹងបង្កើតណែបានបណ្ដាលឲ្យពួកនឹងធ្វើនយោបាយស៊ីស៊ីពីពួកដែលអមនិយាយថាស្អីក៏ដោយឲ្យតែរដ្ឋឲ្យតែរដ្ឋចេញនយោបាយដាក់មកគឺថាអឺកាឌីកាដាកាឌីកាឡាតអីហ្នឹងរៀបចំគម្រោងដើម្បីស៊ីអាហ្នឹងគឺជាអ្នកគឺជាក្រិតក្រមធម្មជាតិហ្នឹងវាដើរអញ្ចឹងតែមកបងប្អូនពពួកដែលធ្វើខ្លួនក្រគេសប្បាយរីករាយអត់ចាំបាច់គិតពីរឿងអីទេពីព្រោះដល់ខែឡើងណែ
ដល់ខែឡើងគេហៅថាឆែកហ្នឹងគឺថាអ្នកសបុតលុយមកដល់ផ្ទះហើយអញ្ចឹងហើយឥឡូវនេះគេអត់ចាំបាច់ដល់ខែទៀតបងប្អូនគេអត់ចាំបាច់រងចាំអាហ្នឹងទៀតឥឡូវនេះគេមានកាតណែគេមានកាតនៅខ្លួនគេនឹងឯងចឹងតែហ្មងក៏ពីព្រោះថាគេហៅថាអេឡិចត្រូនិកនឹងឯងណែរត់នឹងគេដាក់ចូលក្នុងកាតនឹងឲ្យគេប្រចាំយ៉ាងស្រួលមកគេកាន់តែកាតមួយនេះទៅគេចង់ទិញអីគេអូសខ្វាច់ចឹងទៅគេទៅមើលជំងឺគេគ្រាន់តែហុចអាហ្នឹងទៅគឺថាអត់ត្រូវបាច់បង់អីមួយរៀលទាំងអស់ហើយលុយនឹងលុយចាញ់ពីណាមកបងប្អូនលុយនឹងគឺជាលុយអំហៅថាច្បាច់ករះច្បាច់ករះដែលល្អនឹងឯងយកទៅដាក់ចូលដែលកាន់តែធ្ងន់ទៅធ្ងន់ទៅធ្ងន់ទៅទៅដល់សង្គមធ្ងន់ទៅធ្ងន់ទៅដល់សង្គមនឹងច្បាច់ករះនឹងច្បាច់ករះនឹងអំសុំជម្រាបនៅគេហៅថា Federal Income Tax ឬក៏ចាប់ផ្ដើមដកពន្ធពារាសចេះចោះឲ្យចាប់ផ្ដើមនោះណាអ៊ំសុំជម្រាបនៅ100ឆ្នាំកន្លងទៅតាមពិត110ឆ្នាំកន្លងទៅហ្នឹងមួយនៅឆ្នាំ1913នៅឆ្នាំ1913ហ្នឹងសហព័ន្ធចាប់ផ្ដើមបង្កើតនយោបាយយកពន្ធដារសហព័ន្ធដាក់យកពន្ធដារពីរាណែទាញពីរាហ្នឹងឯងអង្កាលពីគេចាប់ផ្ដើមនោះឯងគេយក 1% បងប្អូន 1% 1% ណាវាឡើងទៅឡើងខ្លាំងទៅខ្លាំងទៅខ្លាំងទៅហ្នឹងនៅតាំងពីឆ្នាំ1965នយោបាយណែធ្វើសង្គ្រាមជាមួយនឹងភាពក្រីក្រនឹងឯងឥឡូវនេះបងប្អូនជាទីគោរពសរុបទាំងអស់ទៅអ្នកដែលអ្នកមានណាអ្នកមាននៅក្នុងស្រុកនេះនឹងក៏ត្រូវបង់ដល់ទៅណែជាង 50% បាទជាង 50%តាមពិតនឹងការបង់នឹងឯងតែ39ទេក៏ប៉ុន្តែគាត់ទៅទិញអីវ៉ាន់គាត់បង់ទៀតគាត់ទៅធ្វើនេះធ្វើនោះគាត់បង់ទៀតបងគេគិតទៅនឹងគឺថាជាង 50% 60% បាទជាង 50-60% ម្ដងទៀតពេលដែលចាប់ផ្ដើមឡើងណែគេហៅ income tax នឹងបង់តែ 1% ទេបងប្អូន 1% ទេកាលនោះឯងគេឃើញថា 1% នេះគេយកធ្វើអីបានច្រើនណាស់ក៏ប៉ុន្តែឥឡូវនេះស្រាប់តែទៅយកពីគ្នានឹង 50% ហូចចំពោះមនុស្សដែលក្រណាបងប្អូនមនុស្សដែលក្រនឹងក៏យកពីគ្នាដល់ទៅជាង 20% ដែរគ្នាអានឹងអ្នកក្រនឹងវាត្រូវបង់អស់ប៉ុណ្ណឹងអរុយខ្លួននេះបងអស់ប៉ុណ្ណឹងអង្កាលអ៊ំនឹងអ៊ំដូចជានៅក្នុងចំណោម 20-30% ហ្នឹងឯងបាទគឺបងអាហ្នឹងហុចអាលុយដែលគេយកនឹងឯងយកពីអ្នកមានក៏វាប៉ះពាល់ទៅដល់អ្នកក្រទៅទៀតពីព្រោះតើកាលណាយកពីអ្នកមានគឺអាលុយអ្នកមានដែលគេរកស៊ីបានហ្នឹងគឺដោយសារតែតម្លៃផ្សេងផ្សេងហ្នឹងឯងគេបង្កើនតម្លៃឡើងទៅអាអ្នកក្រហ្នឹងវាមិនត្រូវបងដោយអត់ដឹងខ្លួនអត់មានឃើញ direct ណាក៏ប៉ុន្តែគឺអ្នកក្រដែលបងនោះចំណែកអ្នកក្រដែលគ្នាដែលអមហៅថាគ្នាក្រទេក៏ប៉ុន្តែគ្នាវាគ្នាជាមនុស្សដែលមិនទៅបាវរបស់រដ្ឋហ្នឹងមនុស្សហ្នឹងគេអត់ឲ្យទម្ងន់គេរស់គេអានឹងហើយតែគេនៅក្នុងអរិយមគ្គទាំង8គេហៅថាប្រកបអាជីពត្រូវនោះណាប្រកបការប្រកាន់យកវិជ្ជាជីវៈត្រូវនោះណាអាហ្នឹងត្រូវហ្នឹងគឺថាដំណើរដើរទៅដោយមិនផ្ដល់ទុកដល់គេដោយមិនស៊ីខូងទៅលើរបស់គេអរិយមគ្គទាំង8ដ៏ប្រសើរនៅក្នុងមាគីរបស់ព្រះពុទ្ធដែលអំរៀបចំនិយាយបណ្ដាទៀតហើយឥឡូវនេះក្នុងរឿងហ្នឹងអូខេយ៉ាងណាក៏ដោយ
lui tằng ơh nô aing đoi sa tae niyobai robas ruat dae cheh ta bong thae dae cheh ta dae cheh ta bong ho chai thaem tiet bong ho thaem tiet knong niem meta karana nang a dae ban thveu oy bontuk របស់ សង្គម កាន់តែ ធ្ងន់ ទៅ ធ្ងន់ ទៅ ធ្ងន់ ទៅ ទៅ គៀប កក យក ពី អ្នក ធម្មតា រួច សង្គម ណា ដោយ សង្គម ណា ដោយ អ៊ំ តែង តែ និយាយ ថា បើ ដើម ស្វាយ 1 យើង មាន ដង្កូវ ដួង តែ 1 ស៊ី ដើម ស្វាយ នឹង អ៊ំ អ៊ំ មិន ច្បាស់ ណា ប៉ាន់ អ៊ំ ដឹង ថា ប្រហែល ជា អត់ ងាប់ ទេ មិន យ៉ាង ប្រហែល ជា អត់ ងាប់ ទេ đam xoáy cứ chìa mà nữ dương nâng anh nè còn rước có thả nó cô chẳng tự cho cứ nè việc tên tại đô lụt đô làng mốc bởi càng là ạc mình tự cầu thế phải cá bị bàn tròn mình chẳng phải cá bàn tròn có bánh tế đam xoáy nâng bà sân bởi mình tự cầu xì tràn tự cầu đuông xì tràn đam xoáy nâng nâng lùm ní chìa cá bật ní chìa cực cầm thò mà chết នយោបាយរបស់ឆ្វេងនិយមនយោបាយរបស់ពពួកណាឆ្វេងនិយមគឺគណៈបកប្រជាធិបតេយ្យនឹងឯងគេធ្វើអានឹងគេដើរអានឹងដោយសារតែនយោបាយថែរក្សាសុខភាពរបស់អូបាម៉ាអ្នកឯងកាលពីមុននឹងឯងដំណើរដើរទៅរបស់ណាការដែលជំងឺឈឺស្កាត់ទៅពេទ្យទៅអីនឹងវាដើរមកតលនឹងវាមិនល្អអត់ចោះទេក៏ប៉ុន្តែដើរកើតដោយអង្គបានជំរាបមកហើយអង្គលើកឧទាហរណ៍ពីរឿងកូនអង្គនឹងណាវាដើរទៅកើតអូបាម៉ាខែនឹងគឺមកបង្ខំឲ្យមនុស្សទាំងឡាយនឹង
បងចូលវាមាន100អ្នកគេបងចូលរបស់គេដំណើររបស់គេទៅ100លានអ្នកនិយាយចឹងណាដំណើររបស់គេទៅវាធម្មតាទេអត់អីទេព្រោះតាមទីផ្សារសេរីអ្នករកស៊ីគេចាត់ចែងទៅតាមហ្នឹងតម្លៃដែលគេបងទៅហ្នឹងល្មមនេះគេអាចទៅបានក៏ប៉ុន្តែឥឡូវនេះអូបាម៉ាខែតាំងពីគាត់ធ្វើមកនឹងឯងគាត់បញ្ចូល20ផ្លាយលានអ្នកទៀតទៅក្នុងនឹងឯង free គឺទៅបៅអារបស់គ្នាទៅបៅអារបស់អង្គសរងដែលគេបងនឹងឯង100លានអ្នកហ្នឹងឥឡូវនេះគាត់ថែមចង់ដែរ20 30លានអ្នកចូលទៅក្នុងនឹងទៀតទៅបៅអាតដែលហ្នឹងដល់បៅអាតដែលហ្នឹងក្រុមហ៊ុនធានារ៉ាប់រងគេថាអត់កើតទេតែចឹងតែចឹងខ្ញុំខាតខ្ញុំទៅទៀតមិនរួចទៅទៀតមិនទៅទៀតមិនរួចណែអូបាម៉ាខេនឹងបន្លំដាក់ថាអូខេបើកាលណាអង្គសរងខាតណែទូទាត់ថាខាតប្រមាណរដ្ឋនឹងចេញឲ្យបងប្អូនរដ្ឋនឹងចេញឲ្យសបស្ដាយរដ្ឋចេញឲ្យនឹងដល់ចឹងទៅអង្គសរងក៏អូខេអូខេបើចឹងទៅទៅបានទៅបានក៏ប៉ុន្តែដល់ទៅបានហើយអង្គសរងក៏ត្រូវតែធ្វើការសេរីណែទៅអ្នកដែលបងអាអ្នកដែលអត់បងចូលមក free អាអ្នកដែលបងនោះឥឡូវនឹងអង្គសរងសេរីទៅឃើញថានៅតំបន់ខ្លះនៅខេត្តនៅរដ្ឋខ្លះបងប្អូនគាត់ត្រូវបងជាងណែណែណែធានារ៉ាប់រងរបស់គាត់គាត់បង់ជាង 200% កន្លែងខ្លះឡើង 50% កន្លែងខ្លះឡើង 100% កន្លែងខ្លះឡើង 100% ផ្លាយភាគរយគឺថាផ្អើលពេញតែអាមេរិកនឹងឯងចោបោកចបល់ចលាចលពីរឿងហ្នឹងគេដឹងហើយសូម្បីតែគណៈបព្វជិតបតៃគាត់ដឹងខ្លួនដែរបងប្អូនគាត់ដឹងខ្លួនដែរថាអូបាម៉ាខែហ្នឹងដោះធានដឹងថាចរាចរសម្បើមអូបាម៉ាខេដល់ធានក៏ប៉ុន្តែដូចនយោបាយឆ្វេងទាំងឡាយអញ្ចឹងហើយនយោបាយដែលគ្រូលោកគ្រូគាត់ថាពពួកអាឆ្វេងអត់ដែលសំទុះទេគឺថាយកលេសផ្សេងផ្សេងទៀតយកមកដាក់ដោយហេតុនេះបានជាពពួកអាឆ្វេងនឹងឯងវាបន្តថានយោបាយរបស់ប្រធានាធិបតីឆ្នាំឥឡូវនេះគឺជានយោបាយអមនុស្សធម៌ដែលនឹងបណ្ដាលឲ្យមនុស្សស្លាប់វល់លានអ្នកនៅក្នុងស្រុកអាមេរិកដោយបិទអាហ្នឹង
ឃើញទេបងប្អូនអពីមុនដើរអត់មានឃើញងាប់អត់មានឃើញងាប់ឯណាដើរបានតាក៏ប៉ុន្តែដោយសារតែអូបាម៉ាខែនឹងឯងទៅកាច់ដៃមនុស្សត្រឹមត្រូវនឹងឯងឲ្យបងទៅលើអ្នកដែលធ្វើខ្លួនក្រនឹងឯងជាច្រើនហ្នឹងគឺថាបន្ថែមទម្ងន់ឲ្យគ្នាកាន់តែធ្ងន់ទៅធ្ងន់ទៅនៅក្នុងសង្គមនេះដែលគេក៏ដែលគេផ្អើលពេញតែនគរហ្នឹងដោយហេតុហ្នឹងហើយបានជាគេជ្រើសរើសយកគេបោះឆ្នោតឲ្យប្រធានាធិបតីឆ្នាំអាហ្នឹងរឿងហ្នឹងមួយរឿងហ្នឹងមួយក្នុងកត្តារឿងធំធំឯទៀតជាច្រើនប៉ុន្តែរឿងណារឿងអូបាម៉ាខែហ្នឹងគឺជារឿងធំណាស់ផ្អើលពេញទៅហ្នឹងបានជាវាមានការបះបោរៀបបះបោឲ្យបងឲ្យដូណាល់ឆ្នាំបោះឆ្នោតឲ្យអ្នកដូណាល់ឆ្នាំហ្នឹងគឺថាដោយសារតែគេដឹងតែពីយកមនុស្សដែលថ្មីមែនតែនមកពុះពៀកាប់ឆ្កានៅក្នុងល្បែងនយោបាយនៅស្រុកអាមេរិកដែលធ្វើបាបគេកាន់តែច្រើនទៅគេអត់មានសង្ឃឹមគេបះបោអាហ្នឹងដែលអង្គហៅថាបះបោនោះណាអាមូលហេតុហ្នឹងហួយក្នុងការដែលគេបង្កើតនយោបាយណាគេដែលយើងហៅថាអូបាម៉ាខែហ្នឹងគឺបោកសុតសាតបងប្អូនបោកសុតសាតហើយអូបាម៉ាខ្លួនឯងនឹងគាត់អត់ដឹងថាបោកទេពីព្រោះធម្មតាទេគាត់អត់ដឹងថាបោកពីព្រោះគាត់អានេះគេហៅថាគាត់មានតែសញ្ញាបត្រប៉ុន្តែគាត់អត់មានយល់អំពីលទ្ធផលនៃនយោបាយគាត់ដាក់ទៅនឹងគាត់អត់មានយល់ទេបានជាគាត់ហ៊ានធានាតាំងពីដើមទីមកគាត់ថាណនយោបាយរបស់ណអូបាម៉ាខែនឹងបន្ថយតម្លៃរបស់បងប្អូនដែលបងចូលទៅក្នុងរដ្ឋដែលបងចូលទៅក្នុងការធានារ៉ាប់រងនឹងឯងនឹងបន្ថយម្នាក់នឹងបន្ថយជាង2000ទៅទៀតមិនត្រឹមតែបន្ថយវាទៅជាដំឡើងឲ្យគ្នាទៅរាប់រយភាគរយអានឹងបញ្ជាក់ច្បាស់ថាអូបាម៉ានឹងគាត់អត់ដឹងអីទេនិយាយអូនិយាយដោយពិតប្រកបចឹងបងប្អូនគឺជានយោបាយពពួកឆ្វេងជាច្រើនគឺនយោបាយចឹងអត់មានដឹងអីទេគាត់ធានាចឹងបើគាត់ដឹងគាត់អត់ហ៊ានធានាចឹងទេពីព្រោះគាត់ជាមនុស្សដែលដឹងខុសដោយថាជាមនុស្សដែលជាមនុស្សដែលគេហៅថាវាមែនទៅហាមាត់បោកគេណែបោកគេស្រស់ស្រស់ចឹងការទេគាត់អត់ទេមិនមែនជាអញ្ចឹងទេប៉ុន្តែគឺមនុស្សអត់ដឹងអីវាដឹងវាមានតែសញ្ញាបត្រក៏ប៉ុន្តែនយោបាយនេះគឺគ្មានដឹងអីវាផ្អើលអាហ្នឹងបងប្អូនផ្អើលអាហ្នឹងហើយសប្តាហ៍ថ្ងៃនេះគណៈបព្វជិទ្ធិបតីនឹងដើម្បីបិទបាំងនៅនយោបាយបរាជ័យដ៏មហាធំធេងរបស់គាត់នឹងឯងបាននាំគ្នានិយាយបាននាំគ្នាណែចង្អុលតែអើបាននាំគ្នានិយាយថាចេះថាណែឬអូបាម៉ាខែនឹងវាអើវាមានការខុសកន្លែងខ្លះចឹងហើយប៉ុន្តែនឹងយើងកែកុនវាកើតថាអីណាចឹងតែវាអត់ព្រមចូលមកកែកុនទេពីព្រោះប្រធានាធិបតីឆ្នាំសុំឲ្យសភាកែកុនអានឹងដល់សភាសាធារណរដ្ឋនេះឯងឡើងមកនៅឯងរៀបចំកែអានឹង2-3ដងហើយកែអត់បានកែអត់បានដោយសារខ្វះសំឡេងនៅក្នុងនឹងគឺថាសាធារណរដ្ឋមាន52សំឡេងហើយវាត្រូវការយ៉ាងតិចណា50ក៏ប៉ុន្តែពពួកណែសភាប្រតិសភានៃសាធារណរដ្ឋនឹងណែមាន3មាន4អ្នកដែលគេមិនព្រមចូលរួមនៅក្នុងការកែប្រែនឹងគឺដោយសារតែអត់បានដូចសេចក្តីដែលគេចង់បានដែលមានពាក្យថ្មីមួយដែលអ៊ំចូលចិត្តអ៊ំនឹងចាំពាក្យហ្នឹងគេគាត់គេហៅថាណែ the perfect is the enemy of the good the perfect is the perfect become an enemy of the good អូអាចារ្យណាពាក្យហ្នឹងល្អណាស់បានតែថាម៉េចបានន័យថាឧត្តមគតិរបស់អ្នកខ្លះនឹងឯងវាគិតតែពីឧត្តមគតិនឹងដល់បរិសុទ្ធនឹងឯងពេកទៅវាคล้ายទៅជាបច្ចាមិត្ត
របស់អ្វីដែលល្អអាល្អហ្នឹងវាមែនវាមែនថាវាមែនថាអឺវាមែនថាពិសេសទេណាគឺប៉ុណ្ណេះល្អហើយក៏ប៉ុន្តែអាណាក្លាហ្នឹងអាប៉ុណ្ណឹងវាមិនព្រមវាចាំអានយោបាយនេះឲ្យវាល្អដូចចិត្តរបស់វាចង់បានមែនតើដល់ចឹងទៅវាបោះស្នត់ប្រចាំពីរបីដងហើយធ្លាក់របស់នឹងអត់ជាប់ដោយហេតុនេះហើយនយោបាយរបស់ Donald Trump ដែលចាំងអំប្រើពាក្យថាចាំងនឹងចាំង Obama Care ដោយលុបអត់តាន់បានចាំងនឹងឯងបញ្ឈប់រឿងបងបញ្ឈប់រឿងបងសារ៉ាងអបងអីនឹងឯងគឺជានយោបាយណែដល់ឆ្លៀសវៃឆ្លាតខាងផ្នែកសេដ្ឋកិច្ចដែលគាត់យកអានឹងឯងយកមកប្រើដើម្បីណែដើម្បីណែកែគុណនៅអ្វីដែលខុសហើយសភាអត់មានមតិគ្រប់គ្រាន់ក្នុងការកែគុណនេះប្រធានាធិបតីឆ្នាំបានចេញអានឹងអំជឿថាគឺជាការឆ្លាតវៃដ៏ល្អប្រសើរក្នុងការកែគុណនៅណែនយោបាយដែលបំផ្លាញនគរនេះដ៏អស្ចារ្យដោយអូបាម៉ាបោបាទនេះជានេតិកពុទ្ធមតិខ្មាំងសូមឲ្យសុខហើយសบายផងបាទ